นี่คือจีរបៀបធ្វើជាយកបែបខ្មែរបែបបុរាណយើងហ្នឹងមិនមានគ្រឿងអ្វីច្រើនឲ្យពិបាកសាំញ៉ាំខ្ញុំសូមបង្ហាញពីគ្រឿងផ្សំសម្រាប់ធ្វើជាយកទី1ណាគឺបន្លែយើងមានត្រាវ1មើមការ៉ុត1ផ្លែ1មើមដូចគ្នាខ្ទឹមបារាំង1មើមកន្លះស្លឹកខ្ទឹមពងមាន់ម្រេចគ្រាប់បុកឲ្យម៉ត់1ចុងស្លាបព្រាផ្សិតត្រចៀកកណ្ដុររ៉ូឌីស្ករស1ស្លាបព្រាប្រេងឆាប៊ីចេងខ្ទឹមសទឹកស៊ីអ៊ីវ2ស្លាបព្រាបាយអំបិលម៉ត់និងសំបកពពាជាដំបូងត្រាវយើងត្រូវឈូសវាជាសរសៃ
សម្រាប់ធ្វើម្ទេសឆាយើងមានម្ទេសដៃនាងគឺចំនួន2ខាំកន្លះវាស្មើនឹង2ក្រាមកន្លះហើយសម្រាប់ម្ទេសធម្មតានេះគឺចំនួន2ក្រាមដូចគ្នាខ្ទឹមសរ៉ូឌីស្ករប៊ីចេងអញ្ចឹងយើងមកមើលពីរបៀបធ្វើម្ទេសឆាទាំងអស់គ្នាWell,